បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរថយន្ត3គ្រឿងបងប្អូនណា3គ្រឿងលុចស៊ី OX400A បងប្អូនណា06អានេះ06ប៉ុង2បងប្អូនឡានស្អាតមែនទេបងប្អូនណាឡានស្អាតបងប្អូនស្លាកលេខបងប្អូនណាមើលស្លាកលេខបងប្អូនណា BBW បងប្អូនស្អាតមែនទេបងប្អូនណាឡាននេះបងប្អូនចង់ទិញលុចសុទ្ធក៏បានចង់រំលោះក៏បានដែរបងប្អូនចង់វាយដូរក៏បានដែរបងប្អូនណាលក្ខខណ្ឌងាយងាយមែនបងប្អូនបើសិនជាប្រហែលបងប្អូនចង់រំលោះបងប្អូនដាក់ឯកសារតាំងតែ2ទៅ3សន្លឹកសិក្សាតាំងតែ2ទៅ3ថ្ងៃសិក្សាជាប់បងប្អូនអាចមកដកឡានបានភ្លាមៗតែបងប្អូនណាបងប្អូនហើយស្រាប់អាពណ៌សនេះនេះOX330 បងណា06ប៉ុង2ពាក់កណ្ដាលហ្វូលដូចគ្នាបងប្អូនហើយឡាននេះបងប្អូនស្អាតមែនទេបងប្អូនអត់មានប្រវត្តិបុកប៉ះកាត់តបងប្អូនបងប្អូនហើយស្លាកលេខក៏ខ្ពស់ដែរបងប្អូនណា AY បងប្អូនខ្ពស់ស្អាតបងប្អូនឡាននេះទនីអត់មានបុកប៉ះឬមួយក៏កាត់តបងប្អូនណាអញ្ចឹងកាមេរ៉ាមែនមើលមើលដេតាឡានខាងក្នុងមកជុំបងប្អូនស្រាប់ខាងក្នុងបងប្អូនណាថ្មីលះមែនទេបងប្អូនណានេះបងប្អូនខ្ចីញ៉ាញ់តែម្ដងបងប្អូនស្អាតឡាននេះពេលស្រាប់ទឹកថ្នាំយើងបងប្អូនណាស៊ីន 95% បងប្អូនទឹកថ្នាំស៊ីនឡាននេះបងប្អូនណាទនីហ្មងអត់មានបុកប៉ះឬមួយក៏កាត់តទេបងប្អូនបងប្អូនមើលមកជុំបងប្អូនណាស្អាតមែនទែនខ្ចីញ៉ាញ់បងប្អូនណាបងប្អូនចាប់អារម្មណ៍បងប្អូនអាចតាក់ទងបងប្អូនបានបាទតាមលេខទូរស័ព្ទខាងលើ3000ឬមួយក៏ឆាតចូលភ័យបងប្អូនផ្ទាល់បងប្អូនអញ្ចឹងសូមនាំអារម្មណ៍ប្រហែលបងប្អូនមើល Highlander មកគ្រឿងទេបងប្អូនណាបងប្អូនស្រាប់ Highlander នេះអានេះ03បងប្អូនណា03ប៉ុង2ពាក់កដាលហ្វូលបងប្អូនសត្វតើជាលំដាប់មេឡានដូចគ្នាបងប្អូនណាឡានស្អាតស្អាតទនីអត់បុកអត់ប៉ះអត់កាត់តដូចគ្នាបងប្អូនណាហើយស្រាប់ទឹកថ្នាំយើងបងប្អូនទឹកថ្នាំស៊ីនបាន 90% ជាបងប្អូនស្អាតមែនតើឡាននេះបងប្អូនបងប្អូនមើលតាខាងក្នុងមកជុំបងប្អូនណាខាងក្នុងថ្មីលះបងប្អូនខ្ចីញ៉ាញ់តែម្ដងបងប្អូនស្អាតអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍មួយគ្រឿងណាបងប្អូនអាចតើតើបងប្អូនបានបាទតាមលេខទូរស័ព្ទខាងលើ3000ហ្នឹងបាទឬមួយក៏ឆាតចូល Telegram ផ្ទាល់បងប្អូនណាចង់ទិញដាច់ក៏បានចង់បង់រំលោះក៏បានចង់វាយដូរក៏បានបងប្អូនហើយស្រាប់ទីតាំងបងប្អូនគឺយើងនៅភ្នំពេញបងប្អូនណាចិត្តស្ពានអាកាសផ្សារដូចហើយបងប្អូនណាទីតាំងនៅភ្នំពេញអញ្ចឹងបងប្អូនដល់ចាប់អារម្មណ៍អាចតើតើបងប្អូនបានបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត